អ្នកខ្ញុំសូមអញ្ញាតគោរពនិងជំរាបសួរបងប្អូនប្រិមិត្តដែលចូលមើលការផ្សាយរបស់នាងខ្ញុំហើយបងប្អូនគឺជាកំឡុងចិត្តដែលជំរុញឲ្យនាងខ្ញុំខិតខំរកវីដេអូថ្មីថ្មីដើម្បីចែកជូនបងប្អូនកំសាន្តលំហែអារម្មណ៍បន្តពីសម្រាប់វិកាងីក៏ដូចជាពេលទំនេរពីຫນួយហត់ ថ ok, ្ងៃនេះនាងខ្ញុំសូមព័មនាំវីដេអូថ្មីឬជិអត្តប័ត្រថ្មីទាក់ទងនឹងលោកសេងមង្គលធានីថាអត្តប័ត្រនេះបងប្អូនបានដឹងហើយប្រកាសជាជួចຈັດដាត់អារម្មណ៍ចောင်းតាមដែនជាមខានចង់ដឹងថាតើអត្តប័ត្រមានអត្តន័យយ៉ាងណាសូមបងប្អូនតាមដានទាំងអស់គ្នាចា៎ដោយតែបងប្អូនបានជ្រាប រੂចមកហើយថាលោកសិង្ហមុគលគឺជាសิลปកគមួយរូបដែលមានឈ្មោះបោះសំឡេងតតួបានការគ្រប់គ្រងយ៉ាងច្រើនក៏ក៏ហើយសព្វថ្ងៃលោកក៏មានការមមាញឹកនឹងការងារផ្ទាល់ខ្លួនរបស់លោកផងដែរអាចយើងក្រឡេកជីវិតបັດរបស់លោកសិង្ហមុគលវិញឃើញថាលោកសិង្ហមុគលនៅជាលាវណឡាយមិនទាន់មានកុសាទេហើយបងយើងនិយាយតាមពីកភាសាអង់គ្លេសមានន័យថា singa bat not available មានន័យថានៅនៅលាវប៉ុន្តែមិនទំនេអញ្ចឹងអត្តន័យរបស់នេះខ្ញុំគឺចង់បដាទៅលើថាលោកសិង្ហមង្គលមិនតន់បង្ហាញរូបភាពបំពែកអញ្ជានក៏ដូចជាចូលរងការជាមួយនរណាទេប៉ុន្តែបែដងក៏ដូចជាចិត្តកំណត់របស់លោកតាល់គឺបានជាប់ចំពែកទៅលើនារីរូបស្រស់ម្នាក់រួចទៅហើយនោះគឺកញ្ញាហិនច័ន្ទនិរត អញ្ចឹងសូមបងប្អូនតាមដានរូបភាពរបស់លោកសេងមង្គលរួមជាមួយសារយ៉ាងមានអត្ថន័យដូចនេះថា6ម៉ោងមុននេះបន្តយោងតាមកេហៈទំព័រ Facebook Page ផ្លូវការរបស់លោកសេងមង្គលបានបង្ហោះរូបភាពមួយសន្លឹកដែលអមជាមួយសារចាក់ដោតក៏ដូចជាមានន័យយ៉ាងនេះថាឆ្លាញគេមន្ទានសារពីជឿងអសិលធរតែបើគេ សារៈភាពហើយមិនព្រមស្រឡាញ់គេវិញនោះវាកាន់តែអសលធទៅទៀតដូច្នេះស្រឡាញ់គ្នាมองទៅចឹងសេងមង្គលចា៎នេះគឺជាសាមួយយ៉ាងចាក់ដោតគឺនាយកចំទៅលោកសេងមង្គលចង់បង្ហាញពីអារម្មណ៍ចា៎ដែលមិនហ៊ានសារៈភាព ប្រាប់គេឲ្យអារម្មណ៍មួយទៀតបាសានភាពឲ្យខ្លាំងគេមិនស្រឡាញ់អញ្ចឹងដឹកជាពិបាកខ្លាំងមែនតើណាយល់អារម្មណ៍មួយនេះអញ្ចឹងឲ្យមានតែបបួរគ្នាស្រឡាញ់គ្នាมองទៅស្រួលចាអកុសលណាបងប្អូនប្រិមិត្តនេះគឺជា31យ៉ាងមានអត្តន័យក៏ដូចជាចាក់ដោតឲ្យអនរួនចាអារម្មណ៍បេះដូងនេះតាមតាមទេសនាចាឲ្យមានអារម្មណ៍ថាកៅកុកតែម្ដង ចាងហើយច្បាស់ហើយបងប្អូនអនខ្នីថាសាមួយនេះចាលោកសេងមង្គលគឺចង់ផ្ដល់ទៅលើមនុស្សដែលលោកស្រឡាញ់ផ្ទัวតែម្ដងហើយយើងសង្ឃឹមថា ម្នាក់នោះគឺជាកញ្ញាហិនច័ន្ទនិរតតាចាស់ពីព្រោះក្នុងសារកលោកมันបានបញ្ចេញឈ្មោះនៀនះជានានានោះទេប៉ុន្តែដើម្បីងតាមជាការចាប់គូពីសំណាក់แฟนแฟนក៏ដូចជារូបថតស្វីតស្វីតយើងសង្ឃឹមថាម្នាក់នោះគឺជាកញ្ញាហិនច័ន្ទនិរតតាចាស់ โอเคអញ្ចឹងសូមអនុញ្ញាតបញ្ចប់កម្មវិធីត្រាំប៉និសសូមអរគុណសម្រាប់បងប្អូនដែលចំណាយពេលវេលាដើម្បីតាមដានដើម្បីតាមដានទេសនានៅវីដេអូរបស់នាងខ្ញុំហើយក៏សូមជូនពរឲ្យបងប្អូនមានសុខភាពល្អអរគុណនាងខ្ញុំមកអនុញ្ញាតគ្រប់នឹងជម្រាបលាជួបគ្នានៅវីដេអូក្រោយ